រោងចក្រកាត់ដេរសម្លៀកបំពាក់មួយកន្លែងនៅខេਂកកម្មកោនិងបញ្ខំឲ្យធ្វើការថែម៉ោងតែកម្មកោមិនព្រមផ្អើពេញរោងចក្រនំមជូលលោកអ្នកដ ாய் ក្រុមហ៊ុន OS3 World Marketing Cambodia សម្ភោះសុខភាពឧត្តមភាព Team Warmix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះបើតាមសិក្ដីរាយការណ៍បានឲ្យដឹងថារោងចក្រកាត់ដេរសម្លៀកបំពាក់មួយកន្លែងទៅបតែប ਾਕ បានជាងមួយខែប៉ុណ្ណោះ ស្រាប់តែថៅកែបញ្ខំគណៈកម្មការប្រមាណជាង40នាក់ឲ្យធ្វើការបន្ទាយមោងព្រន្តែគណៈកម្មការមិនព្រមក៏បដិងសម្ដតិក្កនគរបាលប៉ោះនិងអាជ្ញាធរចុះណែនាំថៅកែភ្លាមៗតែម្ដងបង្កឲ្យមានការភ្ញាក់ផ្អើលការ២វេលាមោង8យប់នៅថ្ងៃទី1ខែកញ្ញាឆ្នាំ2023នៅចំណុចរោងចាក់មន្តွမ်းមានជីហាវស្ថិតក្នុងភូមិចម្ពូរវ៉ាន់សង្កាត់ចោមចៅទី3ខណ្ឌពោសសែនជ័យរាជធានីភ្នំពេញ បាទតាមប្រពោគព័ត៌មានពីគណៈកម្មការរោងចក្រកាត់ដេរសំណៀមបំពែកខាងលើបាននិយាយប្រាប់ឲ្យដឹងថារោងចក្រនេះទើបតែបើកថ្មីបានជាង1ខែប៉ុណ្ណោះហើយមានគណៈកម្មការប្រមាណជាង100នាក់ចំណែកធ្វើការវិញគឺជាជនជាតិហ្វីលីពីននិងមិនទាន់មានរដ្ឋបាលនៅឡើយទេរោងចក្រនេះចូវធ្វើការនៅវេលាម៉ោង7ព្រឹកចេញនៅម៉ោង11ដើមបីហូបបាយហើយចូវធ្វើការវិញនៅវេលាម៉ោង12និងចេញទៅផ្ទះនៅវេលាម៉ោង6ល្ងាច យោងតាមគណៈកម្មការខាងលើបានបន្តទៀតថាថៅកែរោងនេះបានឲ្យពួកគាត់ថែម៉ោងការងារចាប់ពីម៉ោង6:00ល្ងាចដល់ម៉ោង8:00យប់ដោយមិនបានឲ្យពួកគាត់ចេញក្រៅទិញអីហូបនោះទេ។លុះដល់ម៉ោង8:00យប់ក៏បានឲ្យពួកគាត់ថែមរហូតដល់ម៉ោង10:00យប់បន្តទៀតតែគណៈកម្មការមិនព្រមទើបថៅកែរោងនេះបាត់ទ្វារបង្ខាំងមិនឲ្យពួកគាត់ចេញនោះទេ។ម្លោះហើយទើបពួកគាត់សម្រេចចិត្តបដិងសមាគមន៍នគរបាលប៉ពោះ នឹងអាញាធរដើម្បីជួយអន្តរាគមព្រ្លៀមៗតែម្ដងហើយក្នុងនោះក៏មានគណៈកម្មការជាង30នាក់ប្រមថែម៉ោងតាមត្រូវការផងដែរបន្ទាប់ពីកម្លាំងសមាជិកនគរបាលប៉ោះនិងអាញាធរបានចុះមកដោរោងចក្រខាងលើឃើញថារោងចក្រខាងលើនេះពិតជាបិទទ្វារបង្ខាំងមិនអោយគណៈកម្មការចេញពិតប្រកបមែនប៉ុន្តែពេលដែរសមាជិកទៅដល់ខាងរោងចក្រក៏បើកទ្វារអោយគណៈកម្មការចេញព្រ្លៀមៗផងដែរ សូមបញ្ជាក់ផងដែរថាក្រោយពីកាត់ហេតុសមាជិកនគរបាលប៉ោះនិងអាញាធម៌មូธานបានធ្វើការណែនាំដល់ថៅកែរោងចក្រដែលជាជនជាតិហ្វីលីពីនខាងលើនេះកុំឲ្យបង្ខំគណៈកម្មការហោះពីកម្លាំងបុលកម្មបើពួកគាត់ព្រមថៃម៉ោងគឺមិនអីទេ